សូមជម្រាបសួរបងប្អូនសូមព្រះប្រទីនពរសូមចំណាយពេលជាមួយនឹងព្រះមន្តူព្រះគ្លីជាមួយគ្នាដែលមានចំណងជើងថាផ្ទៃមេឃសម្ដែងពីសិរីល្អនៃព្រះនៅក្នុងព្រះគម្ពីរទំនុកដំណការចំពោះ19ខ1បានចែងយ៉ាងដូចនេះផ្ទៃមេឃសម្ដែងពីសិរីល្អនៃព្រះហើយលំហអាកាសក៏បង្ហាញការដែលប្រ h ោះទុំធ្វើអាមែននៅក្នុងបទព្រះគម្ពីរនៅថ្ងៃនេះយើងក៏សំគាល់ឃើញថា អវ័យដែលយើងមើលឃើញនឹងអវ័យដែលនៅជុំវិញយើងទៅអស់ទាំងនៅនីាផ្ទៃមេឃនិងនៅនីាลมហោះអាកាសក៏ប៉ុន្តែប្រកាសពីរសេរីល្អនៅព្រះព្រះជាម្ចាស់បើសម្ដាយប្រោងត្រង់តាមរយៈអវ័យទាំងអស់ដែលព្រះហោះត្រង់បានបង្កើតមកពលលឺថ្ងៃផ្កាយខែផ្ទៃមេឃនិងបពោគគឺជាស្នាប្រហោះដែលព្រះបានបង្កើតឡើងហើយ ជាសមាបន្ទាល់និងជាផតាងដែលបង្ហាញថាមានព្រះដែលមានបញ្ជនគួងនៅអកលជេនិចដែលបានបង្កើតរបស់ទាំងអស់នោះមកគ្រប់ទាំងអវយទាំងអស់នៅផានដៃនេះទាំងលើលើមេលើអកាសរួមទាំងផានដៃនេះទាំងមូលក compong បង្ហាញពីអំណាចវិជាស្ដានិងសេរីល្អនៃព្រះដែលបានបង្កើតខ្លួនមកភាពស្រស់បំប្រងនៃធម្មជាតិ ព្រុខាដាលប្រះហស្សព្រះបានបង្កើតមកបានបំរឿនឲ្យអ្នកនិពន្ធទំនប់ដំកើនៅក្នុងចម្ពោះ19នេះឃើញនៅអំណាចនិងសេរីល្អរបស់ព្រះហើយដឹកនាំដល់គាត់ឲ្យថ្វាយបង្គំដល់ព្រះជាម្ចាស់នៅក្នុងនាមយើងជាកូនរបស់ព្រះព្រះដែលពីមុនយើងវង្វេងយើងអត់ស្គាល់ព្រះដែលបានបង្កើតខ្លួនតែព្រះបាន បដិប្រគុនដល់យើងរាល់គ្នាបានត្រាស់ហើយយើងរាល់គ្នាតាមរយៈដំណឹងល្អនៃព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទតាមរយៈការដឹកនាំការបង្កើតជាថ្មីនៃព្រះវិញ្ញាណបរិសុទ្ធយើងរាល់គ្នាទាំងទាំងអស់គ្នាយើងបានសុំគ្រូមកតាមរយៈព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទគឺឲ្យបានຮູ້នៅសម្រាប់ជាសេរីល្អដល់ព្រះដល់ជាព្រះវោ បេដានៃយើងដែលគង់នៅក្នុងนครឋានសួរដ៏យោគគំរូតាមប្រងម្ចាស់ព្រះយេស៊ូគ្រីស្ទសូមយើងគិតមើលធម្មជាតិផ្ទាល់បានបង្ហាញពីព្រះដែលបានបង្កើតខ្លួនមកហើយប្រកាសពីសេរីល្អអំណាចពិសេសដាភាពធំម្ដំរបស់ផងព្រះដែលបានបង្កើតពួកគេមកចុះទំរមយើង ជាកូនរបស់ព្រះតាយើងគូរនោះនៅដោយបង្ហាញថាយើងជារបស់ផងព្រះរបស់ផងព្រះគិរិษฐបង្ហាញពីអំណាចពាជ្េសដាសេរីរុងរឿងសេរីល្អរបស់ផងព្រះសេចក្តីសង្គ្រោះរបស់ផងព្រះលើសជាងធម្មជាតិទាំង lain អម្បាលអម្បាលតាមទៅទៀត ចូលយើងរសនៅក្នុងជីវិតមួយដែលទទួលស្គាល់ព្រះដែលបានបង្កើតយើងរាល់គ្នាក្នុងគ្រုပ်ទាំងផ្លូវច្រករបស់បងយេនិងជាព្រះដែលបានបង្កើតលោកគេនេះទាំងមូលចូលយើងរសនៅបងហាญពីសេរីល្អរបស់បងព្រះតាមរយៈការថ្វាយមកគុំតាមរយៈការសរសើរដំណកាលតាមរយៈការអរព្រឹកគុណសម្រាប់សេចក្តីសង្គ្រោះ ដែលប្រោមផ្ដាល់ឲ្យយើងរាល់គ្នានៅក្នុងប្រោមម្ចាស់ព្រះយេស៊ូវគ្រីស្ទតាមរយៈការខិតខំរស់តាមព្រះបន្ទូលព្រះខិតខំបំរើព្រះបង្ហាញគ្រប់ទាំងលក្ខណៈរបស់ផងព្រះតាមរយៈជីវិតរបស់ផងយើងរាល់គ្នាជារៀងរាល់ថ្ងៃហើយប្រកាសពីសេចក្តីសង្គ្រោះរបស់ផងព្រះទៅកាន់អស់អ្នកដែលកំពុងតែវង្វេងមិនតន់ស្គាល់ ព្រះដែលបានបង្កើតខ្លួនមកហៅគេឲ្យបានចូលមកឲ្យព្រះឲ្យបានទទួលសេចក្តីសង្គ្រោះដោយយើងរាល់នេះហើយបានរស់នៅសាសនាតម្កើងថ្វាយស្រីល្អដល់ព្រះដូចយើងរាល់គ្នាដែរសូមចាំថាយើងមិនត្រូវថ្វាយមកគុំអ្វីណាមួយដែលព្រះបានបង្កើតមកនោះទេតែយើងត្រូវថ្វាយមកគុំព្រះពិតតែមួយគឺជាព្រះ បាទព្រះពរបេតាដែលយើងរាល់គ្នាហើយការថ្វាយបង្គំរបស់យើងរាល់គ្នាត្រូវតែថ្វាយបង្គំដោយវិញ្ញាណដ៏សក្តិពិតនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទសូមអរគុណហើយសូមព្រះប្រទានពរដល់បងប្អូនទាំងអស់គ្នា